cái sự nhập nhiều để mau sẵn nợ hỏi có tay tại miền rộng ta quạt sầm nang để ban mau sẵn nợ cái lạnh dư nằng vì dục lớn cứ có ọt bao xưa ta ọt bao sinh trẻ rồi sao tia không ai bỏ dưỡng cứ miền trò lắm miền bộ uôi miền trò bị cào phong bị phim phong bị đâm phong con miền rộng mùi tha để chạy xua rồi thò một chiết chẳng có sự prao sinh trẻ thì hay còn kênh lụa xua cái là con cái thắng còn sleep lẻ baby chẳng xua mình tên còn mình đã ban kênh ở tia chẳng bị bốn máu thì còn lọt tại kênh này con vật tục mò miền prom miền ấy chẳng bài tầm nửa thế nên bây giờ quạt màu sẵn nơi tí ní cứ quạt sờ bài cho ta chỉ miệt xua nhung mua ly mình phát chỉ sự tháp phần đặc phun khmer lótแต่มีตีตั้งในขนมแคดซิมเรียบพาจะปีกิโลเมตรปีกรองซิมเรียบเต๋คือปีพับซิมแต่ปีกิโลเมตรแต่ปนกไอ้ยมจีเนี่ยพนมปิงการในตีกรองพนมปิงตั้งปีการเราโฮดดอมเมียนครัวซาอายุจึง30 ชนนั้นคือยมในพนมปิงเราโฮดจมูกครัวซาปุ่มปะได้ยมจีนับพนมปิงต่างออกจังการได้เรียนนั้นปฐมศึกษายมในปฐมศึกษาวัดก็วิทยาลัยประยุกต์คนโทให้มหาวิทยาลัยยังเรียนใบจุ่มดินที่มุ้ยคือภายใน accounting and finance ในสาขานิปภายในเทสจอในสาขาดิมให้ในภายใน IT ในสาขาสิติให้ยังก็เรียนmaster degree ในสาขาวันดาของได้vàยังให้ก็ยมเรียนแบบมือที่คือจะตรงกับ accounting and finance นั่นคือในสาขา CAPS ACCA và tại còn mình ban và chọc đó CCA chọc tại mà đó thì mình tại ban khá ở đây đại bản đa là nhưng mà đo khai xiêm điếm cứ để xa cua xa vào nhóm nắng cứ quạt cả nó không khai xiêm điệp vất qua từ nơi chuẩn bị nhóm nước ban phải mà năm chiên đây là trong bình rồi mỗi dương miền cổ chấn dương của bạn rồi nè mưa thải phòng chấn có nhóm sầm rạch chất thá dương màu xiêm riệp rồi sao bong ôn và qua đấy là nè thằng o hỡi nó phê để màu nắng có nhóm miền càng như phơi để lo trên nơi phồng bình nàyคือkhông bị sai sẵn thang khi thấy có dương ban cái tháng bờ dương màu tin đi ngày cào tới dương ai rô mèo can không can để rô xí nữa không bị say tịt sọ nằng trong phù chi cam phun mai lọt ní cứ inspire trên màu pí và pôn bỏ nhóm tỏa sao quạt nắng miền sọc cầm nát được khai xiêm riệp quạt miền ruộng nơi nước không tia chơi bồ rán tăng bị quạt cào máu nước không phô muối nước khai xiêm riệp nước tại một đó tập phun mai lói từ tại bậc cao nước không chăn bị buồn mà phơi muối đấy vì chỉ innovation thay mới đấy để bị buồn máu nè bậc cao để chi vật cám bị chánคือกอดซองเตะถมอแต่ภูมิมาล้อคอปีเก๋คือยังเกิดดอการรวนในขนมภูมิแต่ปีมุนนั้นคือเนี่ยภูมิบ่ยืนนั้นคือในกระบายขณีจังไงให้เตะเชื่อโบราณvàจังยังมือตลอดมามือในขนมคาซิมเรียบต่างบูวิ่งจังอาชีพกรรมแต่เมียนใบเตะเชื่อโบราณแบบนี้คืออดเมียนชราเนี่ยยังติดเหมือนแต่จังวิชีเอากะมุ้ยได้ยืงเทียบเตยจะมวยนังกูประกวดประชัยมวยยืดแต่พิจารณาแบบแตะหมอยืงแบบแตะเชื้อในขนมคาซิมเรียบจังยืงมีหลักนะข้อปีกีมาในทางเนี่ยทัวร์ตำหนาวปีกลายประเทศเมาส์ยี่ปีเซ่เนี่ยกลายประเทศนั่นบอลเราประจุจัดแบบเชื้อโบราณจังก่อนเมาตึกใดซิมเรียบก่อนจังดังปีประวัติศาสตร์จังดังปีวัดปะทอไปนี่การรุ่นเนื้อให้นักเตะเราบอกขมายแต่การรวมเนื้อเราบอกมาขาดซิมเรียบนั่นคือรวมเนื้อเบียบใบจังก็จังดังก็ตื่นประเทศนั้นก็ตายแต่จังสวายยูโรปีการรวมเนื้อเราบอกประเทศด้วยจังพุ่งมาลอยคอเปียวตาซิมซีน่ายึดกดเนื้อเป็นกดหมาคือกดบานเนื้อแต่โบราณเป็นแต่มาดองแต่ขมายยืนแต่มาดองการรวมเนื้อแบบขมายคือจังสมบัติแต่การตบไตในขนมประเทศยืนไตแต่โยเราบอกได้เนี่ยภูมิจ่านั่งกดโยมาปราบในขนมประเทศโยเมาส์ดักตีก้อนในขนมหนึ่งตบเชอตูเชอ
ហើយសម្ភារៈដូចជាភួយហ្នឹងក៏យើងភួយត្បាញដោយដៃខ្មែរដែរការដែលសាងសង់ផ្ទះនេះគឺមិនមែនថាយើងយកឈើថ្មីទាំងស្រុងនោះទេបាទយើងប្រមូលទិញផ្ទះអ្នកភូមិនៅជុំវិញខេត្តសៀមរាបនឹងដូចជាខាងកំពង់ក្តីរហូតទៅដល់កំពង់ធំបាទហើយអ្នកភូមិផ្សេងដែលគាត់មានការចង់ផ្លាស់ប្ដូរពីផ្ទះឈើដែលគាត់ស្នាក់នៅរាល់ថ្ងៃមកធ្វើជាផ្ទះថ្មលាយឈើអញ្ចឹងទៅយើងប្រមូលពីអ្នកភូមិដែលគាត់ចង់លក់ផ្ទះហ្នឹងហើយយើងរុះរើផ្ទះរបស់គាត់ទាំងមូលហ្នឹងគឺយើងយកជាងហ្នឹងទៅរើចោលហ្មងរើហើយដឹកមកហើយយើងសាងសង់ឡើងវិញចេញជាផ្ទះយើងទាំងអស់ហ្នឹងហើយផ្ទះខ្លះយើងប្រើដល់ទៅផ្ទះអ្នកភូមិដែលយើងទិញមកហ្នឹងដល់ទៅ6ក៏មាន10ក៏មានដើម្បីយើងយកមកផ្គុំគ្នាព្រោះនៅពេលដែលយើងរើគឺជួនកាលយើងបានដបក្បឿងខ្លះទៅជួនកាលយើងបានតសខ្លះទៅជួនកាលយើងបានជាងខ្លះទៅយើងបាននាបអញ្ចឹងយើងយកមកហ្នឹងយើងយកផ្គុំឡើងវិញហ្មងអញ្ចឹងណាបាទអញ្ចឹងវាត្រូវការច្រើនគប់ផ្សំជាមួយនឹងឈើចាស់ដែលយើងមានស្រាប់យកមកផ្គុំហើយផ្ទះខ្លះមានឈើរហូតជាង10ប្រភេទផ្សេងគ្នាក៏មានដែរបាទដើម្បីសង់ជាផ្ទះមួយបានគេសម្រាប់ភ្ញៀវដែលមកស្នាក់នៅហើយគាត់តែងតែមានអារម្មណ៍ថាគាត់សំណាងដែលបានមកស្នាក់នៅកន្លែងយើងហ្នឹងពេលយប់ឡើងគឺគាត់អត់បើកស្ទើរតែអត់បើកម៉ាស៊ីនត្រជាក់ដោយសារផ្ទះខ្មែររបស់យើងគឺមានខ្យល់ហ្នឹងមានប្អួចមានខ្យល់ពីក្រោមផងពីឆ្វេងផងពីស្ដាំផងគាត់មានអារម្មណ៍មួយថាត្រជាក់ស្រួលដោយធម្មជាតិអញ្ចឹងគាត់អត់សូវប្រើម៉ាស៊ីនត្រជាក់ទេហើយគាត់គេងលក់ស្រួលពេលខ្លះគាត់ថាគាត់ sleep like a baby អញ្ចឹងស្រួលមែនតើគាត់មិនដែលបានគេងផ្ទះអញ្ចឹងពីមុនមកទេគាត់ធ្លាប់តែគេងនៅក្នុងបន្ទប់ថ្មមានព្រំមានអីអញ្ចឹងបែបទំនើបតែនៅពេលដែលគាត់មកស្នាក់នៅទីនេះគឺគាត់សប្បាយចិត្តដែរយើងចាប់ផ្ដើមធ្វើអាជីវកម្មមួយនេះក៏យើងគិតច្រើនទៅលើទីមួយការជះឥទ្ធិពលទៅដល់សង្គមទៅដល់បរិស្ថានទៅដល់ប្រពៃណីអញ្ចឹងអាជីវកម្មនេះវាបែប traditional បែបប្រពៃណីអញ្ចឹងហើយនឹងស្ថាបត្យកម្មផងដែរអញ្ចឹងក្មេងៗជំនាន់ក្រោយភាគច្រើនក៏អត់ដែលស្គាល់ថាផ្ទះខ្មែរមិនទេអញ្ចឹងជះឥទ្ធិពលមួយគឺទៅដល់ផ្នែកស្ថាបត្យកម្មខ្មែរអញ្ចឹងអ្នកដែលរៀនគាត់អាចមកមើលថាអូផ្ទះខ្មែររបស់យើងសាងសង់បែបចេះអញ្ចឹងគាត់អាចមកចុះមកមើលទីនេះផ្ទាល់ទីពីរយើងគិតទៅលើ sustainability ដូចគ្នាអ្វីដែលយើងប្រើនេះគឺរបស់ដែលធ្វើដោយដៃអត់សូវមានជា plastic របស់ដែលប្រើប្រាស់ក្នុងបន្ទប់ក៏យើងពពួក bio product អត់សូវប៉ះពាល់ដល់បរិស្ថានបាទហើយជុំវិញគឺយើងដាំដើមឈើដែលយើងគិតពីបរិស្ថានល្អអញ្ចឹងវាជាការលើកទឹកចិត្តមួយទៅដល់អាចថាក្មេងៗជំនាន់ក្រោយឬមួយក៏អាជីវកម្មថ្មីនៅពេលដែលគាត់បានឃើញយើងសក្តានុពលរបស់យើងចំណុចល្អរបស់យើងគាត់អាចនឹងគិតទៅដល់ថាអូនៅពេលដែលគាត់ធ្វើអាជីវកម្មគាត់គួរតែយក model យើងអត់អញ្ចឹងណាបែប sustainability បែបអញ្ចឹងហើយជួយទៅដល់បរិស្ថានអញ្ចឹងជួយទៅដល់សហគមន៍អញ្ចឹងអ្វីដែលខ្ញុំធ្វើទីនេះក៏យើងគិតទៅដល់ថ្ងៃក្រោយដែរយើងអាច inspire ទៅដល់អ្នកផ្សេងគាត់នឹងយកគំរូតាមយើងធ្វើតាមយើងអញ្ចឹងពិភពលោកយើងទាំងមូលនឹងវារឹតតែប្រសើរជាងមុនយើងកើតនៅក្នុងគ្រួសារក្រីក្រពិតជាគិតនៅពេលដែលយើងបានចេញរកស៊ីខ្លួនឯងមិនយើងរឹតតែដឹងថាឪពុកម្ដាយយើងនៅពេលដែលរលុយគឺពិបាកយ៉ាងណាជាពិសេសម៉ាក់តែម្ដងគាត់ប្រឹងប្រែងខ្លាំងមែនទែនទាំងយប់ទាំងថ្ងៃដេកក៏អាវអីគេនឹងតាំងពីព្រឹកម៉ោង5ងើបរហូតដល់ម៉ោង10 11យប់ពិតជាពិបាកតែមកតែយើងបានលុយបន្តិចគាត់សំមកបានហ្នឹងគឺ
ពិបាកមែនតើនៅពេលដែលយើងរកលុយបានខ្លួនឯងមកយើងគិតថាគាត់ពិតជាពិបាកខ្លាំងនៅក្នុងស្ថានភាពបែបហ្នឹងប៉ាគាត់រកលុយបានរឹតតែតិចជាងម៉ាក់ទៅទៀតប៉ុន្តែគាត់ចិញ្ចឹមកូន4នាក់ឲ្យរៀនទាំងអស់ចប់ចុងចប់ដើមទាំងអស់គ្នាអញ្ចឹងជឿថាទុកលំបាករបស់គាត់ពិតជាខ្លាំងជាងយើងបច្ចុប្បន្ននេះទៅទៀតក្នុងស្ថានភាពពីមុនហ្នឹងបន្ទាប់ពីពួកខ្ញុំរៀបការហើយមានបញ្ហាមួយចំនួនដែលខ្ញុំសម្រេចចិត្តតែឯងណាអញ្ចឹងខ្ញុំបើកចូលហ៊ុនគ្នាបើកអាជីវកម្មជាមួយមិត្តភ័ក្តិអីចឹងទៅហើយក៏បរាជ័យខាតលុយអស់រាប់ម៉ឺនអញ្ចឹងទោះជាយើងខាតក៏គ្រួសារខ្ញុំតែងតែលើកទឹកចិត្តខ្ញុំដែរថាយើងខាតនេះយើងធ្វើយើងរស់ស៊ីយើងខាតគាត់នៅតែជួយជំរុញលើកទឹកចិត្តយើងអញ្ចឹងគាត់ជាមនុស្សមួយដែលល្អហើយគាត់មិនបន្ទោសយើងថាយកលុយទៅវិនិយោគខាតលុយខាតកាក់ច្រើនគ្រួសារមានបញ្ហារឿងលុយកាក់អីចឹងគាត់មិនដែលបន្ទោសទេហើយមែនទែនដែលបងមើលឃើញហ្នឹងគឺគាត់បានខំប្រឹងរួចហើយគាត់ក៏មិនដែរយកលុយនៅក្នុងគ្រួសារហ្នឹងទៅខ្ជិលទៅប្រើអត់ប្រយោជន៍អីដែរអញ្ចឹងសម្រាប់ការដែលខាត់បង់លុយធំប៉ុណ្ណឹងណាសម្រាប់បងទី1ជាបទពិសោធន៍ហើយទី2គាត់ប្រឹងអស់លទ្ធភាពហើយដើម្បីគ្រួសារយើងធ្លាប់ពិបាកជាមួយគ្នាមិនដឹងថាសម្រាប់គាត់បងឃើញថាគាត់ហ្នឹងគឺអ្នកសន្សំសំចៃតែបើសម្រាប់ឲ្យបងវិញទោះពិបាកប៉ុណ្ណាក៏គាត់ព្យាយាមឲ្យបងល្អបំផុតអរគុណដល់គាត់ដែលស្រឡាញ់គ្រួសារមួយហ្នឹងដែលអត់ដែលគិតថាគាត់នឿយហត់ជួនកាលឃើញគាត់ហត់ខ្លាំងតែគាត់នៅតែធ្វើមិនដែលល្អយមិនដែលមាត់ធំដាក់ប្រពន្ធហើយស្រឡាញ់កូនហើយពេលវេលាភាគច្រើនគឺផ្ដល់ឲ្យគ្រួសារគាត់ធ្វើច្រើនណាស់សម្រាប់គ្រួសារមួយហ្នឹងអញ្ចឹងហើយគិតថារាល់ថ្ងៃយើងមានក្តីសុខមួយដែលថាមិនអាចកាត់ថ្លៃបានហើយក៏អរគុណដែលជាប្តីល្អជាកូនប្រសារល្អជាឪពុកល្អនៅក្នុងគ្រួសារនេះបងគឺថាមើលទៅប្រហែលជាបន្ទុកតន់ទុកចិត្តទៅលើគេខ្ញុំបានចូលរួមកម្មវិធី iStory គឺជារឿងមួយដែលល្អមែនតើហើយនៅក្នុងនោះមានតាំងពីវគ្គបណ្ដុះបណ្ដាលការលេងជាក្រុមដែលយើងឲ្យធ្វើយើងគិតពីអាជីវកម្មការ coaching ហើយអ្វីដែលខ្ញុំចាំមិនភ្លេចហ្នឹងគឺ innovation ក្រោយនេះតែបានយោបល់ពីរវត្តហ្នឹងថាពេលដែលយើងគិតពី innovationយើងធ្វើម៉េចយើងគិតឲ្យធំធ្វើម៉េចឲ្យយើងប្លែកពីគេអញ្ចឹងក៏ខ្ញុំបានធ្វើអា slide ហ្នឹងដំបូងឡើយខ្ញុំដាក់ទៅលើ e-front desk ខ្ញុំដាក់ទៅលើអីគេផ្សេងដល់ពេលក្រោយមកមានយោបល់ពីរវត្តថាយើងគិតឲ្យធំជាងមុនអញ្ចឹងខ្ញុំគិតទៅដល់ថាតែខ្ញុំចាំមិនភ្លេចហ្នឹងយើងអាចធ្វើ upgrade ខ្លួនរបស់យើងពីបែបភូមិតែយើងផ្លាក់អ្វីដែលថ្មី innovation ថ្មីឲ្យទៅបែបជារឿង traditional អញ្ចឹងយើងរៀបចំយើងចាប់ផ្ដើមរៀបចំកន្លែងរបស់យើងធ្វើម៉េចយើងផ្លាក់ឲ្យ traditional តាំងពីអាច dancing បែបបបបង្ហាញប្រពៃណីរបាំអីផ្សេងហ្នឹងយើងព្យាយាមដាក់បញ្ចូលមកដើម្បីឲ្យភ្ញៀវគាត់ឃើញពីការរស់នៅពីប្រពៃណីរបស់យើងក្នុងផ្ទះយើងត្រូវកែកុនយ៉ាងម៉េចឲ្យចូលទៅគឺឃើញពីសិល្បៈរបស់យើងព្រោះយើងដាក់ពីសូត្រយើងដាក់ធ្វើពីចម្លាក់ស្បែកគោដាក់អីអញ្ចឹងដើម្បីគាត់ចូលមកគាត់ស្វែងយល់ពីអាសិល្បៈរបស់យើងកាន់តែច្រើនបន្ថែមទៀតដូចរាល់ថ្ងៃយើងនៅបែបរៀងសាមញ្ញប៉ុន្តែយើងចង់ upgrade យើងត្រូវបន្ថែមអ្វីដែលថ្មីគាត់មកហើយគាត់បានទទួលបទពិសោធន៍អញ្ចឹងអ្វីដែលខ្ញុំតែងតែនឹកឃើញចាំហ្នឹងគឺការប្រាប់របស់គ្នាយើងថាយើងគួរតែគិតឲ្យធំជាងមុនទៅទៀតបាទនៅក្នុងកម្មវិធីរបស់ iStory មានច្រើនមានទាំងការលេងហ្គេមដើរទស្សនកិច្ចការធ្វើការជាក្រុមចុងក្រោយនេះមានការលេង
เกมមួយដែលមានចៅមានអ្នកភូមិគឺអត់ដែលលេងទេនិយាយទៅហើយចៃដន្យអីប៉ះខ្លួនឯងជាចៅទៀតពេលហ្នឹងចុងចៅគេធ្វើមិនចេះឲ្យសមអញ្ចឹងវាប្លែកដែរតែខ្ញុំរងចាំថាជាเกมមួយដែលល្អដែរដែលយើងអាចរៀនពីគ្នាទៅវិញទៅមកបាន